អបអស្តតពិធីបើកបវិសនការសាលាពុទ្ធិសិក្សាទូទាំងខេត្តកំពង់ស្ពឺសម្រាប់ឆ្នាំសិក្សា2026និង2027កំពង់ស្ពឺថ្ងៃទី6ខែឧសភាឆ្នាំ2026ឯកឧត្តមនរៈរតនវឌ្ឍនោរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនានិងលោកជំទាវ គៀសុភូអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ស្ពឺលោកជំទាវអង្គញាមហាឧបាសិកាអគ្គពុទ្ធសាសនុបត្ថម្ភជតិកាសេងសុខុមអញ្ជើញជាអធិបតីដកក្នុងពិធីអបអរសាទរពិធីបើកបវិសនការសាលាពុទ្ធិសិក្សាទូទាំងខេត្តកំពង់ស្ពឺសម្រាប់ឆ្នាំសិក្សា2026ដល់2027ព្រមទាំងមានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវលោកប្រធានមន្ត្រីមន្ត្រីរាជការព្រមទាំងព្រះមនីសង្ឃនិងសាមណសិស្សយ៉ាងច្រើនកកក្នុងឱកាសនោះលោកជំទាវ គៀសុភូអភិបាលរងខេត្តបានមានប្រសាសន៍ដែរថាការបើកបវិសនការថ្មីនេះគឺជាសក្ខីភាពមួយបង្ហាញពីការរីកចម្រើនឥតឈប់ឈរនៃវិស័យពុទ្ធិសិក្សានៅក្នុងខេត្តកំពង់ស្ពឺលោកជំទាវបានបន្តដែរថាការអប់រំតាមបែបពុទ្ធសាសនាមិនត្រឹមតែផ្ដល់ចំណេះដឹងប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានចូលរួមយ៉ាងសំខាន់ក្នុងការកសាងសន្តិសុខសណ្ដាប់ធ្នាប់សង្គមតាមរយៈការអប់រំធម៌វិន័យនិងសីលធម៌រស់នៅដល់ពុទ្ធបរិស័ទថ្លែងក្នុងពិធីបើកបវិសនការសាលាពុទ្ធិសិក្សាឯកឧត្តមនរៈរតនវឌ្ឍនោរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តកំពង់ស្ពឺដែលតែងតែផ្ដល់កិច្ចសហការយ៉ាងជិតស្និទ្ធជាមួយនឹងក្រសួងធម្មការនិងសាសនាក្នុងការលើកកម្ពស់វិស័យពុទ្ធិសិក្សាឯកឧត្តមបានបញ្ជាក់ថាសាលាពុទ្ធិសិក្សាគឺជាថ្នាលបណ្ដុះចំណេះដឹងនិងគុណធម៌ដែលមិនអាចខ្វះបានក្នុងសង្គមកម្ពុជាជាមួយគ្នានេះដែរឯកឧត្តមក៏បានជំរុញឲ្យបន្តពង្រឹងសាមគ្គីភាពរវាងវិស័យពុទ្ធចក្រនិងអាណាចក្រឲ្យកាន់តែរឹងមាំបន្ថែមទៀតឯកឧត្តមរដ្ឋលេខាធិការក៏បានជូនពរដល់អង្គពិធីទាំងមូលជាពិសេសសាមណសិស្សសិស្សានុសិស្សឲ្យទទួលបានជោគជ័យក្នុងឆ្នាំសិក្សាថ្មី2026-2027នេះនិងបានប្រកល់នៅទេយ្យទានក៏ដូចជាសម្ភារៈសិក្សាមួយចំនួនដើម្បីជាការលើកទឹកចិត្តដល់ដំណើរការសិក្សានៅក្នុងខេត្តកំពង់ស្ពឺបន្តមកឯកឧត្តមនិងលោកជំទាវក៏បានអញ្ជើញផ្ដល់កិត្តិយសប្រកួតបានសរសើរនិងរង្វាន់លើកទឹកចិត្តដល់សាមណសិស្សដែលមានស្នាដៃឆ្នើមនៃឆ្នាំកន្លងមកផងដែរលោកជំទាវអង្គញាមហាឧបាសិកាអគ្គពុទ្ធសាសនុបត្ថម្ភជតិកាសេងសុខុមក៏បាននាំយកអំណោយជាសម្ភារៈប្រើប្រាស់ផ្សេងៗរួមជាមួយនឹងបច្ច័យប្រគេនជូនដល់ព្រះសង្ឃគ្រប់ព្រះអង្គដើម្បីគាំទ្រដល់ការគង់នៅនឹងការសិក្សារបស់ព្រះអង្គឲ្យកាន់តែមានភាពងាយស្រួលកាយវិការដ៏សប្បុរសនិងសទ្ធាជ្រះថ្លាដ៏ខ្ពង់ខ្ពស់របស់លោកជំទាវអង្គញាឧបាសិកាបានស្ដែងឲ្យឃើញពីការយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការជួយទ្រទ្រង់និងលើកកម្ពស់វិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យកាន់តែមានការរីកចម្រើនរុងរឿងតទៅមុខ